គេបាទគ្រប់សួស្តីអ្នកនរគ្នាបាទចំណែកពីផើងនេះផងដែរគឺខ្ញុំគិតថាដាក់ថ្មីហើយខ្ញុំដឹងជាដាំអីឥឡូវខ្ញុំដាំស្ពៃឬអានេះគេហៅអូច្រឡំស្ពៃឬអ្នកនរស្ពៃចកឹះហ្នឹងឯងគេហៅថាស្ពៃចកឹះហ្នឹងឯងខ្ញុំដាំជាស្ពៃចកឹះចង់ដឹងថាវាល្អប៉ុណ្ណាឬមួយក៏មិនល្អជាមើលតាមដានទស្សនាពេលដែលវាបានផលរយៈពេលប្រហែលថ្ងៃដែលវាបានញ៉ាំអូខេជាងនេះគឺស្ពៃចកឹះខ្ញុំតនេខ្ញុំដាំពីផើងតូចនេះលេងជាមើលទុកគ្រាន់យើងឆុងតនេយើងដាំជាពីផើងទុកគ្រាន់យើងឆុងមីឆុងកាទៀវឬមួយក៏យកសឡោសឡក់ស្ងោញ៉ាំអីចិត្តទៀះវាស្រួលខ្ជិលទៅទិញគេយកពីលុបអីយើងមួយកំបិចទាំងហ្នឹងហ្នឹងហើយនឹងយើងចង់និយាយថាយើងតនេពីការងារគឺយើងធ្វើវាខ្ញុំអត់ជំនាញដាំទេបើគេជំនាញដាំគេដាំចេញជាជួរស្អាតនេះខ្ញុំតាមបានប៉ុណ្ណឹងអានេះអរគ្នាប៉ុនស្វាយជីកើយឺតតិចអានេះរយៈពេលដូចជា6ថ្ងៃហើយតាម6ថ្ងៃហ្នឹងហើយជាមើលតាប្រហែលថ្ងៃទៀតដែលវាអាចជាញ៉ាំបានយកទៅឆុងមីងឬធ្វើសឡាត់សឡាត់អីបានអូខេឥឡូវចាំតាមដានជាមួយបងអរគ្នាណាអូខេពេល18ថ្ងៃបាទជាមើលរយៈពេលប្រហែលថ្ងៃដែលយើងអាចយកទៅសុខមីឆុងមីញ៉ាំបានបាទអូខេចាំតាមដានដល់គ្នាគឺបានរយៈពេល1ខែបាទម្ដងញ៉ាំឲ្យសឡក់ក៏បានឆុងមីក៏បានតែខ្ញុំចាំ3-4ថ្ងៃទៀតឃើញទេតែវីដេអូហ្មងមកធ្វើបានមួយអស់ហើយចាំវាលូតលាស់ធំមិនអាចកាត់តចូលបានអូខេអរគុណច្រើនបាទសុខមីឥឡូវយើងបានកាត់មកអស់ហើយពេជ្រកើអូល្អមែនទេអ្នកនេះឥឡូវយកឆុងញ៉ាំអូខេវ៉ោច្រើនហើយបងប្អូនមីសោះជាមួយស្ពៃចកឹះសរសៃកែងនេះអូអស់ចាស់លយឆ្ងាញ់តាញ៉ាំមកញុំអូខេយកមកនិយាយទៅមកខែទៀតបងប្អូនទាំងអស់គ្នាកំឡុងបានឆ្ងាញ់ណាស់អូខេបាទតែចឹងនេះជា subscribe មួយចូលមកអូខេតាអ្នកខ្ញុំដាក់ហើយខ្ញុំចូលចិត្តអត់ទេចៃមិនចឹកហ្នឹងណាទេមកផ្លែបានញ៉ាំហ្នឹងអឺ
អរគុណចា៎ហើយញ៉ាំរបស់នេះបាទ